Try Sophanit ទ្រាំលែងបានហើយចេញមកជួយប្អូនស្រីបង្ការ Try ដាណាក្រោយពេលមានគេជីជន់ធ្វើបាបប្អូនស្រីខ្លួនដោយនិយាយប៉ះពាល់ដល់ជនជាតិដើមភាគតិចពូណងនោះបងប្អូនជាទីគោរពរាប់អាននេះគឺជារឿងបន្តបន្ទាប់ដែលត្រូវបានផ្ទុះឡើងសារជាថ្មីម្ដងទៀតបន្ទាប់ពីអ្នកស្រី Try ដាណាមានរឿងជាមួយនឹងស្វាមីទើបតែក្តៅក្តៅនៅពេលថ្មីថ្មីមិនទាន់ផុសរលត់ស្រួលបួលផងឥឡូវនេះក្រុមជនជាតិដើមភាគតិចបានប្តឹងអ្នកស្រី Try ដាណាគឺក្រុមជនជាតិដើមភាគតិចពូណងនៅមួយរយៈចុងក្រោយនេះត្រូវបានមហាជនជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះក្រុមជនជាតិដើមភាគតិចដែលតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះរឿងរ៉ាវអ្នកស្រី Try ដាណាដែលត្រូវបានមានការប្តឹងទាមទារសំណងរហូតដល់$200,000នៅក្នុងនោះផងដែរអ្នកស្រី Try Sophanit ដែលជាបងស្រីបង្កើតមិនអាចចូលអបដៃមើលនោះទេក៏ចាប់ផ្ដើមនិយាយបែបនេះផងដែរដោយដែលប្រិយមិត្តទទួលជ្រាបហើយថាលោកស្រី Try ដាណាមានកំហុសមួយដ៏ធំដោយអចេតនានឹងនិយាយប៉ះពាល់ដល់ជនជាតិដើមភាគតិចនៅមណ្ឌលគិរីគឺពូណងចុងក្រោយគាត់នឹងក៏បាន live video ខាងពូម៉ៅនឹងក្រុមគ្រួសារអតីតពូម៉ៅពេកក៏បាន deal ចំពោះប្តីរបស់គាត់ប្រៀបដូចជាមួយនឹងជនជាតិភ្នំតែម្ដងនៅក្នុងនោះផងដែរក្រោយពីចេតនាភ្ញាក់ព្រឹតក្រោយពីឃើញដែលការកោះហៅពីគាត់ហើយពីបាត់មើងងាយបរិហាកេសជាសាធារណៈនោះដោយបានប្តឹងគាត់ទាមទារសំណង$200,000រួមទាំងការឲ្យសុំទោសជាសាធារណៈជាដើមជាការពិតណាស់លោកស្រី Try ដាណាមួយរយៈចុងក្រោយមកនេះក៏មានរឿងជាច្រើននៅក្នុងជីវិតរបស់គាត់នៅមួយរយៈចុងក្រោយដែលកំពុងតែមានភាពមមាញឹករឿងរកស៊ីច្រើនផងហើយជាមួយនឹងអតីតប្តីផងដែលមានឈ្មោះថាហិរិតដែលគេហៅថាពូខ្មៅនឹងបានត្រូវបែកបាក់គ្នាគ្មានផ្លូវអាចជួបគ្នាវិញបាននោះក្រោយពីមានរឿងរ៉ាវបែបនេះគ្រប់គ្នាបានកំពុងតែតាមដានរឿងចែដាណាក៏បានប្រកាសបើកបេះដូងយកសូម្បីតែអ្នករត់ម៉ូតូឌុបក៏អាចធ្វើជាគូស្នេហ៍របស់គាត់បានដែរឲ្យតែមានសមត្ថភាពទាំងអស់ជាពិសេសកម្ពស់1.8ម៉ែត្រឡើងទៅតែក្រោយពីពូម៉ៅឃើញបែបនេះហើយក៏ស្រាប់តែពូម៉ៅឌៀមដាមនឹងសុំចែកទ្រព្យសម្បត្តិដែលរស់នៅជាមួយនឹងគ្នាជាកម្លាំងញើសឈាម7ឆ្នាំចែកដាណាខឹងក៏បានជេរប្រតិចនិងប្រមាថទាំងក្រុមគ្រួសារពូម៉ៅធ្ងន់ធ្ងរដោយមិនអាចទ្រាំបាននៅករណីទង្វើពូម៉ៅហើយនៅក្នុងនោះផងដែរមានការប៉ះពាល់ដល់ជនជាតិដើមភាគតិចនៅពេលដែលប្រដូចពូម៉ៅទៅនឹងជនជាតិដើមភាគតិចរបស់ពួកគេដោយមិនអាចចប់កំហឹងបានក៏មានរឿងអស់នេះកើតឡើងជាបន្តបន្ទាប់ទៅជាក់ស្ដែងណាស់កាលពីពេលថ្មីថ្មីនៅក្នុងអំឡុងថ្ងៃទី3ខែមករាឆ្នាំ2022នេះក្រុមជនជាតិដើមភាគតិចបានដាក់ពាក្យបណ្ដឹងទៅតំណាងអយ្យការនៅខេត្តមណ្ឌលគិរីរួចហើយហើយនៅក្នុងពាក្យបណ្ដឹងនោះក៏បានបញ្ជាក់ទៀតថាដើម្បីលុបបំបាត់កំណត់កំណត់អវិជ្ជមាននិងពាក្យសម្ដីជេរប្រមាថជាសាធារណៈនិងដើម្បីកិត្តិយសនិងសេចក្តីថ្លៃថ្នូរសម្រាប់ជនជាតិដើមភាគតិចពួកគាត់ដែលធ្វើឲ្យប៉ះមិនបានធ្វើឲ្យប៉ះពាល់អ្វីសោះដល់អ្នកស្រី Try ដាណានោះយ៉ាងណាក៏ដោយបន្ទាប់ពីចេញរឿងនេះហើយជាក់ស្ដែងនៅក្នុងថ្ងៃទី4ខែមករាឆ្នាំ2022លោកស្រី Try ដាណាមានការភ្ញាក់ព្រឹតដោយតែប្រិយមិត្តរងចាំធ្វើឲ្យគាត់បកស្រាយនៅក្នុងពេករបស់គាត់អញ្ចឹងដោយមានករណីប្តឹងអំពីជនជាតិដើមភាគតិចចំពោះករណីទាមទារសំណងរហូតដល់$200,000អាមេរិកចែដាណាបានត្រឹមតែរៀបរាប់នៅករណីជួយមួយចំនួនរហូតមកទល់នឹងពេលនេះគាត់ក៏ហំធ្វើដំណើរគ្រប់ទីកន្លែងដើម្បីជួយមិនថាតែជាតិសាសនានោះទេគឺគាត់ជួយដោយគ្មានការរើសអើងស្រាប់តែចុះមកដល់ថ្ងៃទី5ខែមករាឆ្នាំ2022នេះលោកស្រី Try ដាណាហាក់បីដូចជាមិនអស់ចិត្តក៏បន្ទោសខ្លួនឯងរួមទាំងសរសើរខ្លួនឯងផងដែរដោយសារនោះគឺរូបជាមួយនឹងរូបភាពចេញពីមាត់របស់លោកស្រីយ៉ាងចាក់ដោតបែបនេះនឹងអរគុណដល់អ្នកព្យាយាមធ្វើបាបគាត់ជាដើមដោយឡែកនៅក្នុងថ្ងៃទី5ខែមករាឆ្នាំ2022ដដែល
អ្នកស្រីត្រីសុផានិតដែលត្រូវជាបងស្រីបង្កើតបានធ្វើការបកស្រាយនៅក្នុងវីដេអូរបស់គាត់ទាំងទឹកភ្នែកនិងរំភើបខ្លាំងពេកក្រោយពីគាត់នឹងបានផុសទិញកាដូនៅហាងអ្នកស្រីត្រីដាណាជាកាដូលើកទឹកចិត្តដល់កូនស្រីគាត់ក្រោយពីឃើញសារព័ត៌មានធំធំជាពិសេសបងប្អូនមហាជនជាច្រើនលើកទឹកចិត្តគាត់គ្រប់គ្រប់គ្នាហើយត្រីសុផានិតបានបញ្ជាក់ទៀតថាមនុស្សណាក៏ធ្លាប់មានកំហុសខ្ញុំហួសចិត្តណាស់ហើយដើម្បីចាំបាច់ចាំកំហុសប្អូនស្រីគាត់បែបនេះហើយព្រោះតែគាត់ហ្នឹងខឹងបានគាត់និយាយមិនបានគិតនេះគឺជារឿងហួសចិត្តសម្រាប់ខ្ញុំខ្លាំងណាស់ដែលខឹងមនុស្សតែខុសសង្ឃឹមថាបងប្អូននឹងយល់អារម្មណ៍មួយនេះជាពិសេសជនជាតិដើមភាគតិចពូនងតែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា